ល្វីនោះផងណាព្រោះស្នងអានោះស្អាតជិលដំបើមកអាលាក់ល្វីនោះបាច់ទឹកតិចទៀតលឿនណាអានោះអានោះគាត់មកព្រៃអានោះជិលមួយនេះអាសាដល់កតិចដាច់ដៃចោលគេទៅថ្មីហ្នឹងហើយអូអូវាទៅហត់និយាយហត់ពេកមិនវា